សន្និសីទអន្តរជាតិលើកទី4ស្ដីពីអង្គររៀបចំឡើងនៅទីស្នាក់ការកណ្ដាលរបស់អង្គការ UNESCO នៅទីក្រុងប៉ារីសនៅថ្ងៃទី15វិច្ឆិកានៅក្នុងគោលបំណងផ្ដោតទៅលើការងារសម្រេចបានកន្លងមករបស់គណៈកម្មាធិការសម្របសម្រួលអន្តរជាតិដើម្បីកិច្ចគាំពៀហើយនឹងអភិវឌ្ឍរមណីយដ្ឋានអង្គរដែលហៅកាត់ថា ICC ក៏ប៉ុន្តែនៅមុនសន្និសីទត្រូវចេញសេចក្តីថ្លែងការណ៍រួមស្តីពីការបន្តអាណត្តិរបស់ ICC សម្រាប់រយៈពេល10ឆ្នាំបន្តទៅទៀតការពិភាក្សានៅក្នុងសាលសន្និសីទបានចាប់ផ្ដើមឡើងកម្ដៅនៅពេលដែលអ្នកតំណាងរបស់អង្គការការពារសិទ្ធិមនុស្ស Amnesty International ត្រូវបានអនុញ្ញាតឲ្យធ្វើបទអន្តរាគមន៍ទាក់ទងទៅនឹងរបាយការណ៍ចុងក្រោយរបស់អង្គការមួយនេះដែលនិយាយពីការបណ្តេញចេញដោយបង្ខំនៅតំបន់បេតិកភណ្ឌពិភពលោកអង្គរក៏ប៉ុន្តែអគ្គនាយកអាជ្ញាធរជាតិអប្សរាលោកហងពៅបានទាត់ចោលរបាយការណ៍ចោទប្រកាន់របស់អង្គការ Amnesty International ដោយថារាល់ការចាក់ចេញរបស់ប្រជាជនចេញពីតំបន់បេតិកភណ្ឌអង្គរគឺធ្វើឡើងដោយការស្ម័គ្រចិត្តយើងកំពុងតែឲ្យគាត់ចាក់ចេញទៅនោះគឺឈរទី1ឈរនៅលើមូលដ្ឋានស្ម័គ្រចិត្តទី2យើងដឹងហើយថាពេលគាត់មកនៅកន្លែងហ្នឹងទោះបីយ៉ាងណាគាត់គឺជាប្រជាជនខ្មែររដ្ឋាភិបាលមិនដែលទុកប្រជាជនចោលទេគឺប្រជាជនខ្មែរយើងដោយសារតែគាត់អត់បានគាត់ទៅស្នាក់នៅក្នុងតំបន់ខុសច្បាប់អានេះយើងនិយាយភាសាមួយដែលសាមញ្ញនឹងគ្នាអញ្ចឹងរដ្ឋាភិបាលយកចិត្តទុកដាក់ដល់ពួកគាត់បានឲ្យដីទំហំនៅរុនត្អែកនឹងពាក់ស្នែង20 × 30ជាដីឡូដោយមានការអភិវឌ្ឍរចនាសម្ព័ន្ធដូចជាផ្លូវទឹកស្អាតមិនមែនទឹកនេះធម្មតាទេទឹកស្អាតផ្លូវថ្នល់អគ្គិសនីក៏ដូចជាសាលារៀនមន្ទីរពេទ្យផ្សារនិយាយទៅគឺរចនាសម្ព័ន្ធសាធារណៈនោះគឺមានទាំងអស់នៅក្នុងហ្នឹងបាទមានន័យថាវាជាអនាគតនៃក្រុងរណបរបស់សៀមរាបហើយខ្ញុំចង់បើកវញ្ចក់ជម្រាបដែរថាសូម្បីនៅក្រុងសៀមរាបខ្លួនឯងនេះមានតែរហូតមកដល់ពាក់កណ្ដាលឆ្នាំ2023នេះមានតែ 50% អ្នកដែលនៅក្នុងក្រុងសៀមរាបនេះទទួលបានទឹកស្អាតក៏ប៉ុន្តែអ្នករុនតែឯងទទួលបានទឹកស្អាតមុនមនុស្សមួយចំនួននៅក្នុងក្រុងសៀមរាបទៀតអញ្ចឹងយើងឃើញថាតើការយកចិត្តទុកដាក់របស់រដ្ឋាភិបាលយ៉ាងម៉េចហើយទន្ទឹមនឹងរដ្ឋាភិបាលបានឲ្យយើងហៅថាបានក្រីក្រយើងហៅក្រ1ក្រ2ក្រ3គឺក្រ1គឺមានន័យថាទោះបីជាអ្នកមានជីវភាពល្អជាងនឹងក៏ដោយក៏ទទួលបានក្រីក្ររយៈពេល10ឆ្នាំមានន័យថាជំនួយសង្គម10ឆ្នាំដើម្បីជួយដល់ប្រជាពលរដ្ឋយើងរមមធ្យោបាយរដ្ឋាភិបាលកំពុងតែគិតពីរឿងការធ្វើដំណើររបស់គាត់ដោយមានឡានក្រុងឬមានអីហ្នឹងគឺយើងបានគិតគូរមិនដូចមានយោបល់អ្នកដែលចេះនិយាយថាយើងយកទៅបោះបង់ចោលទេពីព្រោះទោះបីជាយ៉ាងណាក៏ដោយគាត់ជាប្រជាជនខ្មែរយើងមិនអាចបោះបង់ខ្មែរបានទេនៅមុនអន្តរាគមន៍របស់អ្នកតំណាងរបស់អង្គការ Amnesty International ទៅទៀតអគ្គនាយកអាជ្ញាធរជាតិអប្សរាបានធ្វើបទបង្ហាញមួយទៅដល់អង្គសន្និសីទដែលនិយាយពីការផ្លាស់ទីរបស់ប្រជាជនចេញពីតំបន់អង្គរបើតាមលោកហងពៅគម្រោងការផ្លាស់ទីលំនៅប្រជាជនចេញពីតំបន់រមណីយដ្ឋានអង្គរនេះគឺត្រូវបានគិតគូរយ៉ាងច្បាស់លាស់តាំងតែពីឆ្នាំ2005ជាមួយនឹងការផ្ដល់យោបល់របស់អ្នកជំនាញការចំពោះកិច្ចអាត់ហុកនៃគណៈកម្មាធិការអន្តរជាតិ ICC អង្គរដែលនៅក្នុងនោះគឺមានសាស្ត្រាចារ្យលោកមូនីប៊ូសេណាគីបុរាណវិទូហើយជាអ្នកជំនាញប្រវត្តិសាស្ត្របុរាណ Quand j'étais sous-directeur de la culture ici à l'UNESCO, j'ai envoyé un expert juriste parce qu'on a នៅពេលខ្ញុំជាអនុប្រធានផ្នែកវប្បធម៌នៅ UNESCO ខ្ញុំបានបញ្ជូនអ្នកច្បាប់ទៅកម្ពុជាពីព្រោះយើងចាប់សង្កេតឃើញមានមនុស្សចាប់អារម្មណ៍រមណីយដ្ឋានអង្គរទៅរស់នៅជាបណ្ដោះអាសន្នដោយសង់កូនខ្ទមតូចៗដើម្បីរស់នៅនិងលក់ដូរកំប៉ិចកំប៉ុកប្រជាជនទាំងនោះចូលទៅរស់នៅកាន់តែគៀកនឹងតំបន់បេតិកភណ្ឌការនេះវាបានបង្កឲ្យមានការបំពុលខ្លាំងពួកគេរស់នៅដោយគ្មានសណ្ដាប់ធ្នាប់គ្មានទឹកគ្មានភ្លើងគ្មានផ្លូវស្ថានភាពកាន់តែអាក្រក់ចាប់តាំងពីឆ្នាំ2017នៅពេលនោះគណៈកម្មាធិការបេតិកភណ្ឌពិភពលោកបាននិយាយប្រាប់រដ្ឋាភិបាលកម្ពុជាឲ្យដឹងថាបើសិនអ្នកបណ្ដោយទុកឲ្យមនុស្សតាំងទីរស់នៅដោយខុសច្បាប់ត្រូវដឹងថាពួកគេទាំងនោះមិនមែនជាអ្នកភូមិចាស់ទេពួកគេជាអ្នកមកនៅថ្មីរស់នៅតាមកូនខ្ទមតូចរខេករខាដែលគ្មានប្រព័ន្ធអនាម័យត្រឹមត្រូវថ្ងៃមួយខ្ញុំបានសុំទៅអគ្គនាយកអប្សរានិងរដ្ឋមន្ត្រីក្រសួងវប្បធម៌ថាតើក្រុមយើងអាចទៅមើលកន្លែងរស់នៅរបស់ប្រជាជនទាំងនោះបានដែរឬទេ
នៅកន្លែងរស់នៅរបស់ពួកគេដែលស្ថិតនៅក្បែរតំបន់អភិរក្សខ្ញុំមានលោកស្រីកិរិយាសុនជាអ្នកជួយបកប្រែឲ្យស្ដាប់ខ្ញុំសួរស្ត្រី 3-4 នាក់នៅទីនោះថាអ្នកមានមុខរបរអីពួកគាត់ឆ្លើយថាលក់ត្រីនិងថានៅកន្លែងរស់នៅរបស់ពួកគាត់គ្មានទឹកនិងក៏ក្រិចគ្មានអនាម័យខ្ញុំថាបើសិនរដ្ឋាភិបាលមានកន្លែងថ្មីឲ្យរស់នៅដែលមានទឹកមានភ្លើងតើអ្នកយល់យ៉ាងម៉េចពួកគាត់ឆ្លើយថាគឺអស្ចារ្យខ្លាំងណាស់ដូច្នេះសម្រាប់ពួកយើងក្នុងនាមជាអ្នកជំនាញបរទេសយើងឃើញថារដ្ឋាភិបាលកម្ពុជាបានប្រឹងប្រែងធ្វើការខ្លាំងណាស់មិនមែនដើម្បីបណ្តេញចេញទេខ្ញុំមិនចូលចិត្តពាក្យបណ្តេញចេញព្រោះថាពាក្យនេះមានន័យថាទាត់ចោលមិនរវីរវល់អ្វីទាំងអស់រដ្ឋាភិបាលកម្ពុជាបានប្រឹងប្រែងច្រើននៅក្នុងរឿងនេះដោយបានវិនិយោគបង្កើតភូមិ2គឺរុនតាឯកនិងពាក់ស្នែងយើងបានទៅមើលការសាងសង់នៅទីតាំងភូមិថ្មីនៅឆ្នាំ2019បន្តមកគឺឆ្នាំនេះខែមិថុនាយើងបានទៅមើលទីតាំងថ្មីម្ដងទៀតយើងឃើញមានសាលារៀនវត្តមន្ទីរពេទ្យខ្ញុំឃើញក្មេងៗរត់លេងឃើញអ្នកភូមិដែលធ្លាប់រស់នៅខុសច្បាប់នៅក្នុងតំបន់អង្គរប៉ុន្តែពេលនេះពួកគេមានដីជាកម្មសិទ្ធិផ្ទាល់ខ្លួន de ces gens qui ont occupé illégalement à Angkor mais qui aujourd'hui ont un terrain qui leur appartient យើងមិនបានទៅបង្ខំពួកគាត់ទេគាត់ស្ម័គ្រចិត្តហើយយើងស្ម័គ្រចិត្តរហូតមកដល់ពេលនេះគឺមានជិត 10000 គ្រួសារដែលគាត់ស្ម័គ្រចិត្តហើយជាក់ស្ដែងជាង 6000 គ្រួសារគាត់បានទៅតាំងទីលំនៅនៅរុនតាឯកហើយរដ្ឋាភិបាលចំណាយលុយជាង$100 លានដើម្បីរៀបចំរចនាសម្ព័ន្ធដើម្បីផ្ដល់ដីដែលជាកម្មសិទ្ធិដីនោះនឹងក្លាយជាកម្មសិទ្ធិផ្ទាល់ខ្លួនរបស់គាត់បើគាត់រស់នៅក្នុងតំបន់អង្គរគឺជាតំបន់ជាដីសាធារណៈរបស់រដ្ឋគាត់មិនអាចមានកម្មសិទ្ធិបានទេ J'ai donc vu grâce à madame son excellence ខ្ញុំបានជួបរដ្ឋមន្ត្រីភឿងសកលណារដ្ឋមន្ត្រីក្រសួងវប្បធម៌ខ្ញុំថាលោកស្រីបានធ្វើល្អណាស់ដោយបានរៀបចំភូមិថ្មីសម្រាប់អ្នកដែលរស់នៅខុសច្បាប់នៅតំបន់អង្គរប៉ុន្តែអ្នកទាំងនោះធ្លាប់ធ្វើការលក់ដូរនៅអង្គរដូច្នេះវាមិនល្អទេឬបើសិនគេបង្កើតខ្សែរថយន្តដើម្បីដឹកចេញប្រជាជនទៅតំបន់អង្គរដោយឥតគិតថ្លៃរៀងរាល់ម៉ោងគឺមានខ្សែរថយន្តចាំដឹកពួកគេចេញពីរុនតាឯកឬពាក់ស្នែងទៅតំបន់អង្គរដោយឥតគិតថ្លៃព្រោះថាប្រជាជនទាំងនោះក្រគ្មានលុយសម្រាប់បង់ធ្វើដំណើរទេយើងនឹងថានេះជាវិនិយោគមួយទៀតប៉ុន្តែមិនច្រើនសម្រាប់រដ្ឋាភិបាលទេវាជាការវិនិយោគដែលនាំមកនៅប្រយោជន៍ព្រោះថានៅពេលនោះប្រជាជននឹងអាចមានការងារធ្វើមានប្រាក់ចំណូលភាគីកម្ពុជានៅបានប្រាប់យើងថាឥឡូវនេះមានក្រុមហ៊ុនជប៉ុនអាចចូលរួមវិនិយោគនៅមិនទាន់មានការចុះកិច្ចសន្យាទេប៉ុន្តែក្រុមហ៊ុនជប៉ុនថាបើសិនមានកម្លាំងពលកម្មការងារនៅទីនោះគេអាចវិនិយោគនិងផ្ដល់ការងារឲ្យប្រជាជននៅទីតាំងភូមិថ្មី un investissement industriel et donner du travail aux gens ដើម្បីជៀសវាងការយល់ច្រឡំហើយនឹងធានាកុំឲ្យប្រជាជននៅតែព្រួយបារម្ភពីអនាគតតាំងទីលំនៅរបស់ខ្លួននៅក្នុងតំបន់អង្គរអគ្គនាយកអាជ្ញាធរជាតិអប្សរាលោកហងពៅបានបញ្ជាក់ពីនិយមន័យនៃប្រជាជនចាស់ដែលមានសិទ្ធិបន្តរស់នៅក្នុងភូមិប្រពៃណីចំនួន112នៅក្នុងតំបន់អង្គរយើងចាត់ទុកថាប្រជាពលរដ្ឋចាស់គឺយើងចាត់ទុកថាអ្នកដែលបានរស់នៅតាំងពីដើមមករហូតមកដល់ត្រឹមឆ្នាំ2004បាទនៅឆ្នាំ2004ចឹងមានន័យថាមានន័យអាជ្ញាធរសារានៅឆ្នាំ2004 2005នេះយើងបានចុះទៅប្រមូលទិន្នន័យតាក់ទងប្រជាជនដែលគាត់នៅយើងមានតាំងពីរូបពីលើយន្តហោះយើងមានតាំងពីផែនទីយើងមានទាំងឈ្មោះកូនចៅគាត់8គ្រួសារយើងមានទាំងអស់ចឹងបញ្ជីហ្នឹងគឺយើងមានតែអ្នកដែលចូលមកនៅក្នុងតំបន់អង្គរក្រោយពីឆ្នាំ2004 2005យើងចាត់ទុកថាមិនមែនជាប្រជាជនចាស់ទេអានេះវាជាទិន្នន័យជាមូលដ្ឋានដែលយើងបានប្រមូលទោះបីឆ្នាំ2022ដែលយើងបានធ្វើប្រមូលទាំងមូលហ្នឹងគឺយើងក៏នៅតែឃើញច្បាស់ថាអ្នកណាខ្លះដែលជាក្រុមគ្រួសាររបស់ប្រជាជនចាស់និងថ្មីយើងមានទូនីតិត្រូវឲ្យគាត់នៅពីព្រោះគាត់គឺជាអ្នកថែរក្សាបេតិកភណ្ឌអរូបីរបស់អង្គរយើងក្រៅពីបេតិកភណ្ឌរូបីដែលជាប្រាសាទដែលជាទួលដែលជាបឹងដែលជាផ្លូវជាអីហ្នឹងអាហ្នឹងគឺមានន័យថាគឺជាបេតិកភណ្ឌរូបីអរូបីគឺការធ្វើពិធីនៅក្នុងភូមិរបស់គាត់ក៏ដូចជាពិធីនៅក្នុងប្រាសាទរបស់យើងថែរក្សាពីការរស់នៅសម្លៀកបំពាក់សកម្មភាពនៅក្នុងភូមិហើយយើងដឹងថាភូមិរបៀងអ្នកថ្មីហើយអ្នកចាស់គឺអ្នកចាស់គាត់មានលក្ខណៈយើងដឹងថាភូមិខ្មែរយើងមិនមែនទៅនៅជាផ្ទះល្វែងមិនមែនទៅនៅនេះទេគឺថាវាមានចរិតលក្ខណៈជាផ្ទះបុរាណខ្មែររបស់យើង
យើងឃើញឧទាហរណ៍ជាក់ស្ដែងតែម្ដងដូចនៅពេលដែលពួកគាត់បានស្ម័គ្រចិត្តនឹងចេញពីតំបន់អង្គរដូចជានៅតំបន់ស្រះស្រង់ក៏ដូចជាកន្លែងផ្សេងទៀតនៅពេលយើងគាត់រើទៅយើងធ្វើកំណាយទៅយើងឃើញមានបុរាណវិទ្យានៅខាងក្រោមនឹងមានរូបព្រះមានរូបផ្សេងទៀតអញ្ចឹងមានន័យថានៅខាងក្រោមដីហ្នឹងឲ្យតែយើងជីកទៅតែងតែមានរបស់ហើយក្រៅពីហ្នឹងគឺក៏វាតំណាងឲ្យស្រទាប់ដីហ្នឹងក៏បង្ហាញឃើញថាពីការរស់នៅក្នុងអតីតកាលយ៉ាងម៉េចបាទអាហ្នឹងមួយទៀតខ្ញុំចង់ជម្រាបដែរថាយើងឃើញថាបើសិនជាអញ្ជើញមើលមែនតើនៅនឹងកន្លែងយើងឃើញថាប្រជាជនដែលគាត់ទៅរស់នៅមិនរៀបរយមិនដូចជាប្រជាជនចាស់ហ្នឹងមានន័យថាម៉េចមានន័យថាគាត់នឹងនៅប្រឈៀតគ្នាផ្លូវរត់តែឡានចូលក៏មិនរួចហើយដងហើយនឹងប្រគុណហ្នឹងមិននៅក្បែរគ្នាអញ្ចឹងវាធ្វើឲ្យសុខភាពគាត់ហ្នឹងក៏មិនល្អគាត់គ្មានអាស្រ័យដ្ឋានត្រឹមត្រូវគាត់គ្មានកន្លែងរស់នៅដែលប្រកបដោយសុខភាពហើយក៏វាជាចំណុចមួយដែលប៉ះពាល់ទៅដល់នេះដែរគឺរូបភាពនៃប្រទេសកម្ពុជាយើងប្រទេសខ្មែរយើងពីរបៀបរស់នៅតែពាក្យបារាំងគេហៅថា bidonville បាទវាមិនមែនជាការរស់នៅរបៀបប្រជាពលរដ្ឋដែលមានវប្បធម៌ដ៏ខ្ពង់ខ្ពស់ដោយខ្មែរយើងអញ្ចឹងវានឹងធ្វើឲ្យគេយល់ច្រឡំពីវប្បធម៌របស់យើងគេបាត់បង់នៅការយល់ថាហេតុអីបានខ្មែរយើងមានចំណេះដឹងរហូតដល់សង់ប្រាសាទដ៏ធំសង់ប្រព័ន្ធទឹកដ៏មហិមាទាំងអស់ហ្នឹងគេមិនអាចជឿបានទេនៅរបៀបដែលយើងរស់នៅក្នុង bidonville ហ្នឹងវារបៀបអញ្ញៃរបៀបអញ្ចឹងយើងឃើញកន្លងមកគឺយើងក៏បានរៀបចំដែរជំនាញប្រាសាទធំតែវាមានមានអីត្រឹមត្រូវនេះយើងបានរៀបចំឡើងវិញនៅពេលដែលគាត់អញ្ជើញចេញគឺយើងដាំដើមឈើដើម្បីឲ្យវាត្រឡប់មករកទេសភាពដើមឡើងវិញ